បាទជម្រាបសួរអស់លោកលោកស្រីកន្លងមកជាច្រើនវីដេអូណាស់មកហើយយើងបានជួបគ្នាហើយខ្ញុំក៏បានបង្ហាញអស់លោកលោកស្រីអំពីរបៀបនៃការប្រើប្រាស់ QGIS ជាច្រើនណាស់មកហើយដែរបាទប៉ុន្តែកន្លងមកនេះយើងភាគច្រើនបំផុតគឺយើងរៀនយកទិន្នន័យមកប្រើប្រាស់កែលម្អទិន្នន័យហើយយើងមិនទាន់បានធ្វើការវិភាគទិន្នន័យអ្វីឲ្យបានជាដុំកំភួននៅឡើយទេកាលពីវីដេអូ2ឬ3មុននេះលោកលោកស្រីបានធ្វើ special query ក៏ដូចជា data query ចេញពី attribute បាទនឹងយើងអាចហៅថាមានយើងបានធ្វើការវិភាគខ្លះខ្លះបាទនៅថ្ងៃនេះខ្ញុំនឹងនៅក្នុងវគ្គនេះខ្ញុំនឹងបង្ហាញជូនអស់លោកលោកស្រីអំពីការវិភាគមួយចំនួនដែលយើងតែងតែប្រើប្រាស់នៅក្នុង GIS បាទដែលភាសាបច្ចេកទេសយើងហៅថា geo processing បាទ geo processing ខ្មែរយើងខ្ញុំមិនដឹងថាគួរបកយ៉ាងម៉េចទេបាទអញ្ចឹងយើងរក្សាពាក្យដើមគេទៅហៅថា geo processing បាទមុននឹងធ្វើលំហាត់អនុវត្តជាក់ស្ដែងជាមួយ geo processing ខ្ញុំចង់បង្ហាញអស់លោកលោកស្រីអំពីប្រភេទ geo processing ដែលយើងប្រើប្រាស់បាទជាទូទៅគ្រប់កម្មវិធី GIS ទាំងអស់បាទមិនខ្វល់ថាវាជា QGIS ឬក៏កម្មវិធីដទៃទៀតទេបាទមុននឹងចាប់ផ្ដើមធ្វើលំហាត់អនុវត្តឬក៏បទបង្ហាញជាក់ស្ដែងខ្ញុំចង់បង្ហាញអស់លោកលោកស្រីអំពីប្រភេទនៃ geo processingបាទប្រភេទនៃឧបករណ៍ geo processing ដែលយើងតែងតែប្រើប្រាស់នៅក្នុងកម្មវិធី GIS អញ្ចឹងយើងទៅមើលថាតើយើងមាន geo processing tool ឬឧបករណ៍ geo processing អ្វីខ្លះបាទជាដំបូងនេះយើងនឹងនិយាយអំពីចំណោះបាទឬក៏ភាសាអង់គ្លេសគេហៅ clip បាទចំណោះនេះយើងប្រើដើម្បីចោះយកតែទិន្នន័យដែលស្ថិតនៅក្រោមទិន្នន័យចំណោះបាទឧទាហរណ៍យើងមានទិន្នន័យរបៀបនេះបាទនេះជា input មានន័យថាជាទិន្នន័យចូលរបស់យើងយើងមានទិន្នន័យរបៀបនេះហើយនៅពេលដែលយើងចោះវាយើងចង់ចោះវាដោយដាក់ទិន្នន័យចំណោះពីលើរបៀបនេះបាទនៅពេលនោះយើងនឹងទទួលបានលទ្ធផលបាទយើងនឹងទទួលបានលទ្ធផលមួយបែបនេះបាទអញ្ចឹងអ្វីដែលរក្សាទុកគឺទិន្នន័យចូលហើយកាត់ចេញនៅអ្វីដែលនៅក្រៅទិន្នន័យចំណោះបាទចេញជាលទ្ធផលយើងទទួលបានទិន្នន័យទទួលបានលទ្ធផលចុងក្រោយរបៀបនេះបាទអញ្ចឹងក្រោយពេលធ្វើចំណោះនេះយើងនឹងទទួលបានឯកសារថ្មីឬក៏ new file បាទឯកសារថ្មីដែលមានសន្តានរបៀបនេះបាទgeo processing tool មួយទៀតឧបករណ៍ geo processing ថ្មីមិនមែនថ្មីទេមួយទៀតគឺយើងហៅវាថាដំណក់ឬក៏ភាសាអង់គ្លេសហៅ difference បាទ difference យើងសង្កេតឃើញថា clip ឬក៏ចំណោះបាទរក្សាទុកតែអ្វីដែលស្ថិតនៅក្នុងទិន្នន័យចំណោះចំពោះដំណក់វិញវារក្សាទុកទិន្នន័យចូលដដែលដោយដកចេញតែអ្វីដែលនៅក្រោមឬក៏នៅកងពីក្រោមទិន្នន័យដំណក់បាទ
ចឹងបើឧបមាថាយើងមានទិន្នន័យរបៀបនេះបាទទិន្នន័យរបៀបនេះព្រោះហើយយើងមានទិន្នន័យដំណក់ទិន្នន័យដំណក់មួយទៀតឧទាហរណ៍របៀបនេះអញ្ចឹងនៅពេលដែលអស់លោកលោកស្រីធ្វើជា processing លោកលោកស្រីនឹងទទួលបានលទ្ធផលដែលនៅសល់របៀបនេះអញ្ចឹងយើងបានដកយកបាទមួយដុំចេញពីខាងនេះហើយយើងដកចេញពីខាងនេះបាត់ហើយបាទគឺវាខុសគ្នាពី clip បាទខុសគ្នាពី clip ឧបករណ៍មួយទៀតបាទយើងហៅវាថាដំណក់ឆ្លុះបាទអានេះប្រហាក់ប្រហែលគ្នាជាមួយដំណក់ដែរបាទអ្វីដែលខុសគ្នាគឺក្រោយពេលប្រើឧបករណ៍ដំណក់ឆ្លុះនេះយើងទទួលបានទិន្នន័យដែលច្របាច់បញ្ចូលគ្នារវាងទិន្នន័យចូលហើយនិងទិន្នន័យដំណក់រួចហើយដកអ្វីដែលនៅត្រួតលើគ្នាចេញបាទអញ្ចឹងឧទាហរណ៍យើងមានទិន្នន័យចូលរបៀបនេះរួចហើយយើងមានទិន្នន័យដកបាទទិន្នន័យសម្រាប់ដកឬក៏ទិន្នន័យដំណក់របៀបនេះនៅពេលដែលអស់លោកលោកស្រីធ្វើដំណក់ឆ្លុះឬក៏ symmetrical difference អស់លោកលោកស្រីនឹងទទួលបានទិន្នន័យថ្មីមួយដែលមានលក្ខណៈបែបនេះបើយើងសង្កេតឃើញថាអ្វីដែលកោងគ្នាដែលជាន់គ្នានៅចន្លោះនេះបាទចន្លោះឲ្យចំណិតរង្វង់នេះបាទឃើញថាត្រូវបានដកចេញបាទផ្ទាំងពណ៌សនេះគឺតូទេទំនេរគ្មានទិន្នន័យទេអ្វីដែលនៅសល់គឺរក្សាទុកទិន្នន័យចូលនិងទិន្នន័យដំណក់ដែលมันមានភាពត្រួតលើគ្នាបាទនឹងជាលទ្ធផលគឺយើងទទួលបានរបៀបនេះក្រោយពេលដែលយើងធ្វើ symmetrical difference ឬក៏ដំណក់ឆ្លុះបាទចំពោះជា processing មួយដែលមានឈ្មោះថាប្រជុំបាទប្រជុំនេះយើងយកទិន្នន័យពីរមកច្របាច់បញ្ចូលគ្នារួចហើយផលិតបានចេញជាទិន្នន័យថ្មីមួយដែលបំលែងអាទិន្នន័យចាស់ទាំងពីរនេះបញ្ចូលគ្នាអ្វីដែលត្រួតស៊ីគ្នានឹងត្រូវកាត់ចេញជាវត្ថុថ្មីបាទអញ្ចឹងយើងមើលឧទាហរណ៍យើងមានប្រជុំយើងមានទិន្នន័យចូលរបៀបនេះនៅក្នុងការធ្វើចូល processing បែបប្រជុំរួចហើយយើងមានទិន្នន័យសម្រាប់ប្រជុំមានន័យថាមាន layer union layer មួយទៀតដាក់ពីលើវាដូច្នេះនៅពេលដែលយើងទទួលបានលទ្ធផលគឺនឹងមានការកាត់ផ្ដាច់ជាផ្នែកថ្មីថ្មីមួយចំនួនបាទយើងទទួលបានលទ្ធផលបែបនេះបើអស់លោកលោកស្រីក្រឡេកមើលទៅលទ្ធផលថ្មីនេះយើងឃើញថាផ្នែកពណ៌រៀងពណ៌ដីឥដ្ឋនេះត្រូវបានបំបែកចេញជាច្រើនបាទបំបែកចេញជាច្រើនយើងឃើញបំបែកចេញជាពណ៌ប្រភេទនេះមួយបាទរួចហើយបំបែកចេញជាពណ៌រៀងផ្ទៃមេឃស្រាលបាទផ្ទៃមេឃស្រាលបែបនេះចំណែកពណ៌ខៀវនេះត្រូវបានបំបែកចេញទៅជាពណ៌លឿងនេះបាទនិងពណ៌ដីរៀងចាស់បាទហើយដូចគ្នាអញ្ចឹងដែរនៅផ្នែកខាងនេះបាទពណ៌នេះពណ៌ដីនេះត្រូវបានបំបែកចេញជាផ្នែកបាទផ្នែកពណ៌បៃតងនេះមួយហើយនិងផ្នែកពណ៌ខៀវនេះបាទពណ៌ខៀវនេះផ្នែកនេះមិនស្ថិតនៅក្រោមទិន្នន័យប្រជុំដូច្នេះវាមិនទទួលរងផលប៉ះពាល់ពីទិន្នន័យប្រជុំនេះទេ
អញ្ចឹងយើងឃើញថាមុនពេលបាទមុនពេលប្រជុំបាទយើងមានទិន្នន័យដើមដែលមានចំនួន polygon ចំនួន4ដែលមានពហុកោណ4ក្រោយពេលដែលអស់លោកលោកស្រីដាក់ទិន្នន័យប្រជុំដែលមានពហុកោណ2ពីលើគ្នាយើងទទួលបានលទ្ធផលយើងទទួលបានពហុកោណច្រើនណាស់គ្រាន់តែនៅក្នុងរង្វង់នេះយើងមានពហុកោណរហូតដល់ទៅ6បាទចំណែកនៅខាងក្រៅនេះវិញយើងមានពហុកោណចំនួន5 6 2 3 4 5បាទអញ្ចឹងសរុបទៅក្រោយពេលធ្វើប្រជុំនេះយើងមានពហុកោណរហូតដល់ទៅ11ដូច្នេះលទ្ធផលនៃការធ្វើជា processing បែបប្រជុំគឺយើងទទួលបានវត្ថុថ្មីជាច្រើននៅក្នុងទិន្នន័យរបស់យើងបាទមួយទៀតគឺប្រហាក់ប្រហែលគ្នានឹងប្រជុំនេះដែរបាទយើងហៅថាប្រសពបាទប្រសពនេះក៏បំបែកទិន្នន័យចូលដូចប្រជុំដែរគ្រាន់ថាអ្វីដែលខុសគ្នាគឺគេរក្សាទុកតែទិន្នន័យណាដែលស្ថិតនៅត្រួតស៊ីគ្នាទេចំណែកទិន្នន័យដែលមិនត្រួតស៊ីគ្នានឹងត្រូវលុបចេញបាទអញ្ចឹងបើឧទាហរណ៍ថាយើងមានទិន្នន័យដើមបាទដូចគ្នាជាមួយឧទាហរណ៍មុនដែរប្រសពបាទគឺហើយយើងមានទិន្នន័យប្រសពមួយរបៀបនេះក្នុងរង្វង់ដែលមានពហុកោណ2នេះយើងមកត្រួតពីលើជាលទ្ធផលយើងនៅសល់តែប៉ុណ្ណេះទេបាទដែលនេះគឺជាចំណុចប្រសពគឺជាផ្ទៃផ្ទាំងប្រសពរវាងទិន្នន័យទាំងពីរខាងដើមបាទអញ្ចឹងបើយើងក៏លើកមើលមកវិញយើងឃើញទិន្នន័យដើមរបៀបនេះយើងមានទិន្នន័យប្រសពរបៀបនេះហើយយើងនឹងនៅសល់អ្វីដែលនៅសល់គឺផ្នែកដែលត្រួតស៊ីគ្នានេះដែលត្រួតស៊ីគ្នានេះបាទរបៀបនេះវត្ថុដែលស្ថិតនៅត្រួតស៊ីគ្នានឹងត្រូវបំបែកទៅតាមព្រំប្រទល់បាទបំបែកទៅតាមព្រំប្រទល់របស់បទិន្នន័យទាំងពីរអញ្ចឹងក្រោយពេលដែលធ្វើប្រសពយើងបានពហុកោណរហូតដល់ទៅ5បាទពហុកោណរហូតដល់ទៅ5វិធីធ្វើចូល processing មួយទៀតដែលមានសារៈប្រយោជន៍មែនទែននៅក្នុងវិស័យ GIS យើងហៅថាចូល processing ត្រណប់ឬក៏ buffer បាទ buffer បើក្នុងចូល processing buffer នេះយើងអាចប្រើបានទាំងទៅលើទិន្នន័យដែលជាបន្ទាត់ទិន្នន័យដែលជាពូកោនឬក៏ទិន្នន័យដែលជាចំណុចបាទទិន្នន័យដែលជាចំណុចខ្ញុំមិនបង្ហាញក្នុងឧទាហរណ៍នេះទេប៉ុន្តែมันមានអ្វីខុសគ្នាទេព្រោះយើងមានទិន្នន័យរបៀបនេះនៅពេលដែលយើងធ្វើត្រណប់ធ្វើ buffer គឺយើងត្រូវបញ្ជាក់ប្រាប់ពីប្រវែងឬក៏ទំហំត្រណប់ដែលយើងចង់បានបាទឧទាហរណ៍ក្នុងនេះឧទាហរណ៍ថាខ្សែពណ៌ក្រហមនេះគឺជាផ្លូវថ្នល់អញ្ចឹងយើងឧបមាថាផ្ទៃសងខាងផ្លូវថ្នល់នេះជាចំណីផ្លូវដែលត្រូវរក្សាទុកសម្រាប់ការប្រើប្រាស់ទៅថ្ងៃអនាគតអញ្ចឹងយើងប្រើ buffer មកយើងប្រើ buffer ហើយយើងកំណត់ចម្ងាយនេះឧទាហរណ៍30ម៉ែត្រសងខាងផ្លូវបាទចំណែកឯពហុកោណវិញដូចគ្នាអញ្ចឹងដែរយើងត្រូវផ្ដល់ឲ្យទៅការវិភាគ buffer នេះនៅប្រវែងឬក៏ទំហំព័ទ្ធជុំវិញបាទវត្ថុបាទយើងហៅប្រវែងនេះយើងថា buffer បាទឬក៏ត្រណប់បាទដូចជាភាសាខ្មែរយើងហៅត្រណប់បាទ
ចឹងក្រោយពេលដែលយើងផ្ដាល់ប្រវែងឬក៏ទំហំទ្រនាប់នេះរួចហើយជាលទ្ធផលយើងនឹងទទួលបានពហុកោណបាទយើងនឹងទទួលបានពហុកោណថ្មីរបៀបដូចនេះបាទខ្ញុំសូមបញ្ជាក់ជូនអស់លោកលោកស្រី buffer ជា processing ត្រូវតែផលិតបានលទ្ធផលជាពហុកោណបាទមិនខ្វល់ថាយើងធ្វើវាទៅលើចំណុចលើបន្ទាត់ឬក៏ធ្វើលើពហុកោណទេលទ្ធផលគឺត្រូវតែផលិតចេញជាពហុកោណបាទអញ្ចឹងបើវាជាឡាញឬក៏បន្ទាត់របៀបនេះដល់លោកលោកស្រីនឹងទទួលបានពហុកោណបាទពណ៌នេះជុំវិញព័ទ្ធជុំវិញនេះបាទពហុកោណក៏អញ្ចឹងដែរអញ្ចឹងពីបន្ទាត់ចេញទៅពហុកោណចំណុចចេញទៅពហុកោណហើយពហុកោណចេញទៅពហុកោណបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងលោកលោកស្រីឆ្លងកាត់ការបទបង្ហាញនេះបងលោកលោកស្រីអាចយកទៅ processing នេះទៅប្រើប្រាស់បាទដើម្បីធ្វើការវិភាគទិន្នន័យបានបាទខ្ញុំជឿថាបានយើងមិនទាន់ធ្វើលំហាត់អនុវត្តទេខ្ញុំចង់បង្ហាញពីវិធីសាស្ត្រទាំងនេះសិនពីអត្តន័យរបស់ Joe Processing Tool មួយមួយសិនព្រោះហើយយើងនឹងធ្វើលំហាត់នៅវីដេអូវគ្គក្រោយបាទមុននឹងបញ្ចប់វគ្គនេះខ្ញុំសូមជម្រាបជូនអស់លោកលោកស្រីថាទោះបីយើងឃើញថា Joe Processing Tool ឬក៏ឧបករណ៍ Joe Processing នេះមានតែប៉ុន្មានទេមានតែ4 5នឹងមែនប៉ុន្តែប្រសិនបើអស់លោកលោកស្រីច្របាច់ទាំង5នេះបញ្ចូលគ្នាបាទឧទាហរណ៍អស់លោកលោកស្រីធ្វើត្រណប់បាទរួចហើយអស់លោកលោកស្រីប្រើឃ្លីបឬក៏ចំណោះបន្តមកទៀតអស់លោកលោកស្រីអាចដកវាធ្វើដំណក់ឬក៏ difference អញ្ចឹងយើងអាចយកឧបករណ៍ទាំងអស់នេះមកលាយបញ្ចូលគ្នាច្របាច់បញ្ចូលគ្នាហើយប្រើប្រាស់ដោះស្រាយបញ្ហាបានគ្រប់បញ្ហាទាំងអស់បាទអញ្ចឹងមិនមែនថាឯងមានតែ5ហ្នឹងយើងប្រើបានតិចតួចមិនមែនទេបាទចឹងអាស្រ័យទៅលើសមត្ថភាពច្នៃប្រឌិតរបស់អស់លោកលោកស្រីអស់លោកលោកស្រីអាចយកឧបករណ៍ទាំងនេះទៅដោះស្រាយបញ្ហាបានជាច្រើនបាទចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយដែលខ្ញុំនឹងបង្ហាញអំពីឧទាហរណ៍ជាក់ស្ដែងនៃការប្រើប្រាស់ឧបករណ៍ Geo Processing ដែលយើងបានពិភាក្សាគ្នាទាំងប៉ុន្មានកន្លងមកនេះបាទសូមអរគុណ